said time to write be will mean them like the poor who you may do look through night the poor who be pie toy art like a chin chai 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 I said time to write please do your time with your night roll in my cut the man that make them let the joy great day chip suck who don't cut by young guy my young be more than all chai you keep good nay a zi hey learn me one da my young be more than try climb me bed don't sell a patch like no love plan say last and see some more do so they just tear band brown me some more but like sell a patch in Cambodia you put up with chicken blues with your group chang you got the bubble but the sack now but put lee lee you hear me they trying to break my soul then you can't love and don't like in the chan you I'm more control. Get my look control. We be one nigga top guy like that you hold. But I'm this a my leg joe. Being chicken fries, never joe. You know. Yum so mripurop, yum rip the nan, the ban. Come the scheme trunk, but chung, the chung, trunk, rung, pung. Boom, and the chun and the man, then ask long them like my agent. Come for chisel man, a little hung, but came an item light, or your plate for your son, but your tuck, like a bird, a little church for your chun. ไปดองเว้ยละครบ่ทันซัลละปังอายใหญ่จะไปดนตรีสมัยใหม่สมัยอยู่บ่วยอายุชื่อ 20 ต่อจังฮอดบ่ใส่ถ้าตามเปตามสมัยก็บ่เชื่อเรียบพร้อมให้ซ้อมไปไคไคให้ญุมกายชนัยเลิกดักเปียเพิ่นเอาจงเป็ดเมนน้ำลาย I want to know เนนัสซาโตเปได้คืนยืนทาแล้วเราไม่รู้เนคลังมุนโกดอกเปชบ่ตมุกรถรถเพียบได้จำรัง I said time to write, be will limit them like the poor who you may. No look through night, the poor who be pie. Toy art, I'm a chin chai, a chai chai. I said time to write, please do your time, make your night roll in my. Cut them and let me go, let the joy. Make the chip suck, who you cut down, you cry. โอเคสวัสดีสําหรับเตชุนมอนสเตอร์ซาวด์ทั้งអស់គ្នាថ្ងៃនេះយើងសូមបង្ហាញពីប្រភេទអុបលើដែលពេញនិយមជាងគេហើយក៏ជាផលិតផលស្តង់ដាគុណភាពខ្ពស់ដែលជាផលិតផលរបស់ថៃដែលលក់ដាច់ខ្លាំងជាងគេនៃត្រកូលមอนสเตอร์ซาวด์ជាមួយនឹងអុបលើរបស់យើងគឺយើងមានច្រើនយើងមានជាប្រភេទអុបលើជើងនិងអុបលើសាប់ហើយក៏មានអុបលើជើងជាប្រភេទកធំវត្តធំក៏យើងមានដែរអញ្ចឹងមอนสเตอร์ซาวด์របស់យើងគឺថ្ងៃនេះគឺយើងសូមបង្ហាញពីប
ោតទៅលើសັບសម្រាប់បងបងដែលចង់បានអូប្លើសັບគឺបងបងអាចយក MJ សេរីឬក៏ចង់ពោះខ្មៅនេះបានសម្រាប់ MJ សេរីរបស់យើងគឺយើងមាន3ទឹកក100 4ទឹកក100ជាមួយនឹង5ទឹកក100ដូចគ្នាហើយសម្រាប់ MJ សេរីនេះទោះបីជាបងប្អូនប្រើអំភ្លីណាក៏ដោយទោះបីជាបងប្អូនមិនប្រើ crossover ក៏ដោយក៏សម្លេងរបស់វាលើតែសម្លេងសັບដែរអត់មានសម្លេងជ្រឿងចូលទៅក្នុងនឹងទេពីព្រោះ MJ សេរីរបស់ Monster Sound របស់យើងគឺយើងបដោតទៅលើតែអូប្លើសម្រាប់យកទៅដំឡើងជាសັບតែប៉ុណ្ណោះផ្ទុយមកវិញបើសិនជាបងបងដែលចង់បានដំឡើងជាធុងជ្រៀងដែលគាត់អាចជ្រើសរើសប្រភេទក75ឬក៏ក100ប្រភេទលូតប៉ែត MJ សេរីរបស់ Monster Sound គឺជា model មួយដែលស័ក្តិសមជាងគេសម្រាប់ពួកគាត់មួយវិញទៀត MJ សេរីគឺជាការពិវត្តនៃ DNA ដែលបងប្អូនឃើញអូប្លើភាគច្រើននៅលើទីផ្សាររបស់យើងអូប្លើជ្រៀងគឺសិតតែជាប្រភេទលូតមូលដល់បងបងភាគច្រើនដែលគាត់លេងជាលក្ខណៈអកដងអកគេក៏ចង់បានប្រភេទលូតប៉ែតដោយសារអីសារប្រភេទលូតប៉ែតគឺជាប្រភេទមួយដែលសរសៃលូតធំវត្តធំហើយវាធន់នៅក្នុងការបើកយូរមកហើយវាក៏ជាប្រភេទកឡាតមួយដែលបើកងាយដាច់ដែរអញ្ចឹងហើយការជ្រើសរើសអូប្លើឲ្យបានត្រឹមត្រូវគឺបានន័យថាបងប្អូនយកទៅត្រៀមប្រព័ន្ធភ្លេងមួយបានយ៉ាងពិរោះសັບនឹងសັບសងនឹងសងហើយបើក្នុងករណីដែលបងប្អូនភាគច្រើនគាត់ចង់សັບក៏បានសងក៏បានគាត់អាចយកអូប្លើ MX Series ក100ឬក៏ MS ក100គឺជាប្រភេទអូប្លើមួយដែលបងប្អូនអាចប្រើជាលក្ខណៈសັບក៏បានសងក៏បានប៉ុន្តែបងប្អូនត្រូវតែប្រើ crossover សម្រាប់បន្សុទ្ធទៅជាសັບឬក៏ប្រើ Pre Echo ឬក៏ប្រើ Digital crossover ដើម្បីកែខៃមុខងារវាឬក៏បន្សុទ្ធអូប្លើហ្នឹងឲ្យទៅលឺតែសម្លេងសັບទៅទេអញ្ចឹងមានន័យថាសរុបជារួមមកវិញបើសិនជាបងប្អូនទិញឧបករណ៍សັບបងប្អូនអត់អាចបន្ថែមឧបករណ៍ណាមួយឬក៏ថែមសែលណាមួយដើម្បីឆ្នៃវាទៅជាឧបករណ៍ជ្រៀងវិញបានគឺអត់បានទេដោយឡែកសម្រាប់ឧបករណ៍ជ្រៀងកាលណាបងប្អូនចង់ឲ្យវាទៅជាឧបករណ៍សັບបងប្អូនអាចកែខៃវាបានដោយបងប្អូនគ្រាន់តែ
បន្ថែមប្រេអេកូ crossover 234 digital crossover ឬក៏ CB 200ឬក៏ EX 3000ឬក៏ CB 200ហ្នឹងឯងគឺជាអំបោតែមួយហ្នឹងឯងគឺបងប្អូនអាចកែខៃមុខងារ opler សង់ទៅជា opler សាប់ប៉ុន្តែខ្ញុំ recommend ឲ្យប្រើកោ100សម្រាប់កោ75យើងតម្លើងនៅក្នុងករណីដែលយើងចង់តម្លើងជាធុងជាងឥឡូវនេះ MX series របស់យើងណាស់សិនណារៀបចំលើកបានឥឡូវនេះ MX series របស់យើងគឺយើងមានរហូតដល់2ទឹកកន្លះកោ65 2ទឹកកន្លះកោ65នេះមកគូរបស់វាគឺ120ដុល្លារគឺជាផលិតផលរបស់ថៃហើយក៏ជា series 2021ចេញដើមឆ្នាំនេះហើយសម្រាប់ប្រភេទនេះគឺកម្លាំងវ៉ាត់របស់វាមានរហូតទៅដល់600វ៉ាត់ហើយ2ទឹកកន្លះទេប៉ុន្តែកោវារហូតដល់65អញ្ចឹងសម្រាប់បងប្អូនដែលចង់បានផលិតផលថៃចង់បានកោធំវ៉ាត់ធំ MX series ឬក៏ MJ series គឺជាអូប្លើមួយដែលស័ក្តិសមជាងគេសម្រាប់ពួកគាត់ហើយនៅពេលដែលបងប្អូនទិញផលិតផលមិនសើសោទាំងអស់នេះបងប្អូននឹងទទួលបានប័ណ្ណធានាឬមិនយកប័ណ្ណធានាបងទេបងប្អូននឹងទទួលបានប័ណ្ណធានាមួយបញ្ជាក់ពីផលិតផល original ចេញពីក្រុមហ៊ុនតែម្ដងនៅលើទីផ្សាររបស់យើងបច្ចុប្បន្នផលិតផលអូប្លើដែលមានប័ណ្ណធានាមានដែរមិនសើសោរបស់យើងទេហើយសម្រាប់មិនសើសោរបស់យើងប័ណ្ណធានានេះគឺដូចជាវីសាកាតចឹងដូចជាវីសាកាតតែម្ដងផ្លាស្ទិករឹងតែម្ដងមិនមែនជាក្រដាស់ទេហើយមាន serial number ពណ៌ទឹកភ័ក្រអក្សរផុសនេះតែម្ដងហើយវាមានថ្ងៃខែនិងឈ្មោះផលិតផលរបស់បងប្អូនទិញអញ្ចឹងហើយសម្រាប់បងបងដែលចង់បានផលិតផលរបស់ថៃមិនសើសោត MX series ក៏បាន MS series ក៏បាន MJ series ក៏បានគឺជាផលិតផល original ចេញពីក្រុមហ៊ុនចុះសួរថាអូប្លើចិនហើយនិងអូប្លើរបស់ថៃតើខុសគ្នាយ៉ាងម៉េចដូចជាបងប្អូនបានដឹងហើយសម្រាប់អូប្លើរបស់ថៃគឺភីចិនយើងផ្ដោតទៅលើវត្តធំនិងកធំទី2ដូចជា MJ ឬក៏ MS គឺនៅសត្វតនៅក្រដាស់របស់វានេះខាងមុខនេះគឺមាន coating ហើយធ្ងន់ណាធ្ងន់មែនតើគឺមាន coatingចាំមានន័យថានៅពេលដែលបងប្អូនលេងមានភ្លៀងឬក៏ត្រូវទឹកគឺអត់បញ្ហាទេជាមួយនឹងក្រដាស់វាអត់ខូចវាអត់ពុកវាអត់ផុយរយៈពេលនៅក្នុងការប្រើប្រាស់គឺបានយូរអង្វែងបើសិនជាក្នុងករណីដែលបងប្អូនដាក់អូប្លើនឹងនៅទីវាលហាក្តៅត្រូវអីប្រព័ន្ធកូទីងដែលពាសនៅលើស្រទាប់ក្រដាស់នឹងគឺវាពយាអាយុកាលនៃការពុកផុយរបស់ក្រដាស់អូប្លើរបស់យើងនេះហើយគឺជាលក្ខណៈពិសេសរបស់អូប្លើមុនសោសាន់គឺនៅកន្លែងខ្ញុំមួយវិញទៀតសម្រាប់មុនសោសាន់របស់យើងគឺយើងមានរហូតទៅដល់5ទឹកមេដៃដុបក100គឺយើងមានប្រភេទ MS ឥឡូវយើងមាននៅក្នុង stock ណាហើយយើងមានប្រម៉ូសិន 20% សម្រាប់ MS series យើងមាន4ទឹកក100មកគ្រាប់2500វ៉ាត3 5ទឹកក100មេដាច់ដុបមកគ្រាប់របស់វាគឺ3000វ៉ាត់គឺយើងមានប្រម៉ូសិន 20% យើងទៅតែផុសការពិព្រឹកមិញទេអញ្ចឹងបងប្អូនអាចចូលមើលនៅក្នុង capture របស់យើងបានគឺយើងមានប្រម៉ូសិន 20% សម្រាប់ MS series ហើយសម្រាប់ MS series នេះគឺជាផលិតផលមួយបានថារៀមឆ្បងគេចេញដំបងគេបំផុតនៅត្រកូលមិនសសានដែលជាប្រភេទឧបលើមួយដែលពេញនិយមជាងគេហើយវាទទួលបានការគាំទ្រច្រើនអញ្ចឹងហើយបងប្អូនអាចរកទិញផលិតផលមុនសសោននៅតាមបណ្ដាដៃគូសហការរបស់មុនសសោនបងប្អូនអាចទិញនៅជូបា2ក៏បាននៅស៊ីមនៅស៊ីមៀបក៏បាននៅតាខ្មៅក៏បានព្រោះយើងមានដៃគូសហការរបស់មុនសសោនរបស់យើង25ខេត្តក្រុងហើយសម្រាប់បងប្អូនដែលទិញផលិតផលមុនសសោនបងប្អូនគ្រាន់តែសួររកបានធានានេះដើម្បីបញ្ជាក់ទៅលើផលិតផល original នោះបងប្អូនប្រកាសថាបងប្អូននឹងទិញបានផលិតផលចេញពីក្រុមហ៊ុនសុទ្ធ 100% ណាហើយបងប្អូនអាចតំណាក់តំណងលេខបេខ្សែនៅខាងក្រោមបានសម្រាប់ព័ត៌មានផ្សេងផ្សេងឬក៏ការកម្មងឲ្យផ្សេងផ្សេងគឺយើងទទួលផ្ញើ25ខែក្រុងគឺឥឡូវនេះគឺយើងទទួលដឹកអនឡាញច្រើនតែម្ដងសម្រាប់បងបងនៅនិយាយទៅជុំវិញពេញរបស់យើងសម្រាប់ការជឿអស់ចាប់ពី100ឡើងទៅគឺយើងហ្វ្រីសេវាដឹកឲ្យហើយសម្រាប់បងបងដែលគាត់ចង់បានលឿនរហ័សគាត់អាចចំណាយលុយឲ្យម៉ូតូដុបគាត់ដឹកទៅតែម្ដងបើសិនជាយើងនេះយើងដាក់តាម GNT GNT ពេលយើងដាក់ពេលព្រឹកពេលថ្ងៃដល់បើយើងដាក់ពេលថ្ងៃពេលល្ងាចដល់អញ្ចឹងណាអញ្ចឹងយើងចាប់ពី100ទៅគឺយើង free ឲ្យតែម្ដងហើយបើបងបងខ្លះគាត់ចង់បានលឿនមែនតើគាត់នៅឆ្ងាយដូចបងបងនៅខាងជាជាក្រុងគឺអាចជួលខាងម៉ូតូដុបដែលប្រចាំនឹងឯមកបើយើងបានហើយតម្លៃក៏សមរម្យដែរពីព្រោះគាត់ដឹកប្រចាំនៅហាងរបស់យើងតែម្ដងហើយសម្រាប់មួយវិញទៀតរាល់ផលិតផលមុនសើសោទាំងអស់គឺបងប្អូនអាចរកទិញបាននៅតាមបណ្ដាដៃគូសហការរបស់មុនសើសោដែលនៅជិតលោកអ្នកបំផុតចាំបងប្អូនអាចសួររកបានធានាដើម្បីប្រកាសថាបងប្អូនទិញបានផលិតផល original ហើយបានធានានេះគឺមានភាពងាយស្រួលទៀតមានន័យថានៅពេលដែលបងប្អូនខូចបងប្អូនគ្រាន់តែភ្ជាប់មកជាមួយនឹងបានធានាគឺ service គឺមានជូនបងប្អូនលឿនបំផុតហើយសម្រាប់មុនសសានរបស់យើងគឺក្លោតដូចជាក្លោតអូប្លើនេះគឺយើងមានក្លោតស៊ីនក៏យើងមានដែរគឺយើងផ្ដោតពេលដែលបងប្អូនខូចគឺយើងមានក្លោតស៊ីនដូរដូចបងប្អូនខ្លះគាត់ថាអាលូសតប៉ែនហើយជាខូចទៅពិបាកអូទិញក្លោតនៅក្រុមហ៊ុនគឺមានច្រើនហើយសម្បោបែបហើយតម្លៃធូរថ្លៃទៀតអត់ថ្លៃហើយស្រួលហោទៀតអញ្ចឹងមិនបារម្ភទេរាល់ផលិតផលមុនសើសំគឺយើងផ្ដោតសំខាន់ជាងគេទៅលើគ្រឿងបន្លាស់ហ្នឹងតែម្ដងសែលអេគុយ1/1សែលអេគុយ1/1អេគុយ1/2ហ៎
ឯគួយមួយបាស់2ឯគួយមួយបាស់2យើងមានតម្លៃ7ដុល្លារយើងមានតម្លៃ7ដុល្លារហើយតម្លៃ35យើងមាន2តម្លៃណាតើបងប្អូនមានសំណួរផ្សេងផ្សេងអាចតម្លាក់ comment បានខ្ញុំមិនឆ្លើយហើយនេះគឺជាការ live ផ្ទាល់របស់យើងចិត្តតែចេញចេញពីក្រុមហ៊ុនមិនសោសោទៅតាមម្ដងហើយរាល់ផលិតផលមិនសោសោទាំងអស់គឺបងប្អូនអាចចូលទៅក្នុងគេហទំព័រឬក៏ Facebook page official របស់មិនសោសោដើម្បីទទួលបានចំណេះដឹងផ្សេងផ្សេងទៀតក្នុងការប្រើប្រាស់ទៅលើផលិតផលមិនសោសោឲ្យបានត្រឹមត្រូវហើយបងប្អូនអាចចូលទៅ subscribe នៅក្នុង channel YouTube របស់យើងក៏បានដែរណាគឺយើងមានដូចគ្នាហើយសូមបញ្ជាក់ថារាល់ផលិតផលរបស់យើងទាំងអស់គឺយើងទទួលផ្ញើ25ខែក្រុងដែលសេវាវេលុយនិងសេវាផ្ញើអីវ៉ាន់គឺបងប្អូនជាអ្នកចេញគឺខាងក្រុមហ៊ុននិងផ្ញើជូន25ខែក្រុងតែម្ដង Number 1 កម100យកមកដំឡើងធុងសង់ពីរੂអត់ពីរੂ Number 1កម100ដំឡើងធុងសង់ពីរੂឬបាសធ្ងន់ឬបាសធ្ងន់ល្អសម្រាប់កម100ណាហើយបើសិនជាយើងចង់តម្លើងជាធុងជាងយើងគួរតែប្រើកចក្រ5កចក្រ5គឺសម្លេងជាងគឺចេញមកច្បាស់ជះឆ្ងាយហើយសម្លេងមកវាគឺចេញមកថ្លាល្អតែម្ដងអញ្ចឹងបានន័យថានៅពេលដែលបងប្អូនតម្លើងជាធុងជាងគឺបងប្អូនប្រើប្រភេទកចក្រ5ទៅប៉ុន្តែបើបងប្អូនចង់តម្លើងជាធុងជាងតែចង់លើសម្លេងសັບវាធ្ងន់បងប្អូនប្រើក100ហើយបើបងប្អូនចង់តម្លើងធុងសັບគួរណាបងប្អូនទិញអូប្លើសັບតែម្ដងអាចជា RCF ក៏បានអាចជា Number 1ក100ក៏បានអាចជា MJ Series នេះក៏បានគឺបងប្អូនអាចប្រើបានតែដោយឡែកសម្រាប់ផលិតផលមិនសសោទាំងអស់គឺមានប័ណ្ណធានាជូនបងប្អូនបញ្ជាក់ពីផលិតផល original ទៀតអញ្ចឹងរាល់សំណួរផ្សេងផ្សេងដែលបងប្អូនឆ្ងល់បងប្អូនអាចទម្លាក់ comment នៅខាងក្រោមគឺខ្ញុំនឹងឆ្លើយហើយសម្រាប់មិនសសោរបស់យើងខ្ញុំមានផលិតផលជាច្រើនដូចជាไมโครโฟนដូចជា mixer ទៀតយើងមានទាំងហាលទាំងហាសាកថ្មព្រោះចំហាយទឹកយើងមានម៉ាស៊ីនត្រជាក់ចល័តគឺមានច្រើនប្រតិភពមិនសើសំគឺមានច្រើនមែនទែនដូចជារដូវនេះក៏ជារដូវក្តៅដែរអញ្ចឹងសម្រាប់បងបងដែលចង់បានទាំងហាផលិតផលរបស់ថៃគឺអាចរត់ទិញបានយើងមានទាំងហាសាកថ្មផងទាំងហាលើតុកផងយើងមានទាំងហាប្រឈរទាំងហាចំហាយទឹកផងយើងមានម៉ាស៊ីនត្រជាក់ចល័តក៏យើងមានអញ្ចឹងយើងមានច្រើនសម្រាប់ប្រតិភពមិនសើសំឥឡូវយើងមើលស្ពេកពីរតក្លាសតិចតោះនេះគឺជាអូប្លើពីរតក្លាស Monster Sound ប្រភេទ MX Series នេះគឺជាស័ក្តិសមជាងគេសម្រាប់បងបងដែលគាត់ចង់ប្រើជា Zoom មកណាប្រើ Lens Zoom Lens Focus ហ្នឹងចាំ Zoom ចូលនេះមិនណានេះគឺអូប្លើពីរតក្លាសរបស់ថៃក65មក6វ៉ាត់មកគូរបស់វាគឺ120ហើយស្អាតមែនតើឆ្អឹងវាគឺស្អាតបងប្អូនមើលឆ្អឹងវាស្អាតមែនតើផលិតផល Monster Sound គឺកធំពីរតក្លាសទេតែក65បើជីបពីរតក្លាសក៏បាន35ទេណាប៉ុន្តែសម្រាប់មុនសេសានក៏បានដល់ទៅ65ធម្មតាក៏ធំត្រូវតែសម្លេងលឺខ្លាំងល្អក៏ធំត្រូវតែសម្លេងបាសចេញមកធ្ងន់ល្អហើយក៏ធំវាបើកវាមិនងាយឆេះហ្នឹងគឺជាលក្ខណៈពិសេសរបស់ក៏ធំគឺនៅកន្លែងហ្នឹងហើយការបិទកាវរបស់វាក៏ស្អាតមែនទែនឆ្អឹងរំលេចមកស្អាតពណ៌ចេញមកក្រហមឆាតហើយសម្រាប់មេដៃរបស់វាគឺចេញមកជាលក្ខណៈក្រមព្រោះយូអត់ឆេះទេអត់ស្អាតពណ៌ទេហ្នឹងហើយមកគូរបស់វាគឺ120សម្រាប់ពីរតក្លាសមិនសើសោនហើយរាប់លទ្ធផលមិនសើសោនទាំងអស់មានទំហំកនេះមាននៅណាហ្មងមានទំហំកមានកម្លាំងវ៉ាត់នៅហ្នឹងតែម្ដងហើយសម្រាប់លេខ2ខ្ទង់ខាងក្រោយអានេះ10គុណ5មានន័យថា10សម្ដៅទៅលើ10អ៊ីងខ្នាតអូប្លើ2តក្លាស65សម្ដៅទៅលើក65ហើយវាមានដាក់ VC 65ហ្នឹងទៀតហើយវាមានសេកម្លាំងវ៉ាត់ហ្នឹងឲ្យយើងទៀតអញ្ចឹងរាប់លទ្ធផលមិនសើសោនមានទាំងក៏ប្រាប់ពីទំហំកឡាតរបស់វាប្រាប់ពីកម្លាំងវ៉ាត់របស់វាគឺជាក់លាក់នៅនឹងគូតអូប្លែនតែម្ដងចុះបងប្អូនអត់បារម្ភបបាក់ថាអានេះប្រមាណវ៉ាត់រហូតដល់វ៉ាត់ប្រមាណនឹងកប្រមាណសម្រាប់មុនសោសោគឺមានទាំងអស់លេខ2ខ្ទង់នៅខាងក្រោយសង្កត់ទៅលើទំហំកឡាតរបស់វាបន្ទាប់មកទៀតគឺវ៉ាត់របស់វាគឺមាននៅនឹងតែម្ដងអញ្ចឹងនេះហើយគឺជាភាពងាយស្រួលនៅពេលដែលបងប្អូនទិញផលិតផល original គឺមាន specification នៅលើនឹងស្រាប់តែម្ដងដែលមិនអោយបងប្អូនឆ្ងល់ឬក៏សួរអ្នកលក់ច្រើនអូខេតោះឥឡូវយើងចូលដល់3តឹកតិចរៀបអាចជួយលើកនេះមកដាក់ខាងនេះវិញ
អានេះគឺបីទឹកបីទឹកនេះហេតុបងបងប្អូនមានឃើញហើយមានចាប់អារម្មណ៍ហេតុអីបានវាលោកលោកមានឃើញហើយឥឡូវនេះភាសាអង់គ្លេសគេហៅថា coating ពាក្យថា coating មានន័យថាគឺជាស្រទាប់កាលម្យ៉ាងដែលពាសនៅលើកណ្ដាប់របស់យើងឲ្យវាធន់ជាមួយនឹងទឹកឲ្យវាធន់ជាមួយនឹងកម្ដៅថ្ងៃនៅពេលដែលយើងចាក់មានភ្លៀងមានអីគឺអត់បញ្ហានៅពេលដែលយើងដាក់ទៅថ្ងៃគឺប្រព័ន្ធ coating វាការពារការពុកភ័យរបស់កណ្ដាប់របស់យើងហើយឲ្យពយាពេលនៃអាយុកាលនៃការប្រើប្រាស់របស់យើងឲ្យប្រើបានយូរនឹងហើយគឺជាលក្ខណៈសម្គាល់ឬលក្ខណៈពិសេសនៃស្រទាប់ coating គឺបែបហ្នឹងហើយសម្រាប់3ទឹកក5មកគូរបស់វាគឺ1403ទឹកក100មកគូរបស់វាគឺ108ហើយសម្រាប់4ទឹកក75មកគូរបស់វាគឺ160 4ទឹកក100មកគូរ220អញ្ចឹងយើងមានគ្រប់ model ទាំងអស់យើងមានចាប់ពី2ទឹកខ្លះរហូតដល់5ទឹកហើយសម្រាប់5ទឹករបស់យើងគឺ320ប៉ុន្តែយើងមាន promotion 20% ណាអញ្ចឹងយើងមិនចុះ 20% បងប្អូនយក320គុណជាមួយនឹង 0.8 ទៅបងប្អូននឹងឃើញតម្លៃបន្ទាប់ពីយើង promotion ហើយអញ្ចឹងសម្រាប់ MSRI និង MSRI នេះគឺយើង promotion 20% សម្រាប់ monster sound សម្រាប់ខែនេះអញ្ចឹងរួមរាល់ទាំងអស់គ្នាណា4ទឹកក100 220យើងបញ្ចុះ 20% បងប្អូនយក220គុណជាមួយនឹង 0.8 ទៅឃើញតម្លៃបន្ទាប់ពីយើង promotion ហើយហើយ5ទឹក320គុណជាមួយនឹង 0.8 ដូចគ្នាអញ្ចឹងបងប្អូននឹងឃើញតម្លៃ 80% នៃតម្លៃដែលយើងបញ្ចុះតម្លៃហើយចង់បើវាស្អាតចង់បើវាគឺអមេសរីគឺរៀងវាស្អាតហើយស្តៀងនឹងប្រូផ្លាដែរចង់របស់វាហើយមេដែករបស់វានេះគឺក្រមគឺជាប្រភេទក្រមអេស្អាតមែនតើបងប្អូនឃើញហ៎ហើយធន់កាន់មកធន់តែល្អតែម្ដងចង់សម្រាប់បងបងដែលគាត់ចង់បានប្រភេទអូប្លឺបកថៃមានបានធានាហើយជាប្រភេទអូប្លឺអត់ជាតិទឹកគឺអាចយកអូប្លឺមិនសសានបានហើយសូមបញ្ជាក់ថា3ទឹកឬក៏4ទឹកក៏ចាប់5នេះគឺសិតតែជាប្រភេទលូតប៉ែទាំងអស់2ទឹកកន្លះក៏ដូចគ្នាណាអញ្ចឹងនៅលើទីផ្សាររបស់យើងភាគច្រើននៅលើទីផ្សាររបស់យើងភាគច្រើនគឺយើងរៀបមកគាត់រកអីគេនៅលើទីផ្សាររបស់យើងភាគច្រើនគឺมันមានអូប្លឺជាណាជាប្រភេទលូតប៉ែទេដោយឡែក MX3 របស់មុនសសានរបស់យើងគឺជាផលិតផលមួយដែលឈានជើងទៅចូលទីផ្សារជាប្រភេទលូតប៉ែហើយជាប្រភេទអូប្លឺជាអញ្ចឹងបងប្អូនអាចរកទិញបានប្រភេទ MX3 នេះនៅតាមបណ្ដាដៃគូសហការរបស់មុនសសានរបស់យើង25ខែត្រង់គឺបងប្អូនគ្រាន់តែសួររកបានធានាដើម្បីប្រកាសថាបងប្អូនទិញបានផលិតផល original ចេញពីក្រុមហ៊ុនធន់ខ្ញុំកាន់ធន់ធន់មែនតើហ្មងមកគាត់នេះចូលប្រហែលជា7 8គីឡូ3ទឹកនេះហើយ3ទឹកនេះក៏ចិត្ត5ដែរបើ3ទឹកក100វិញគឺធន់យ៉ាងណឹងទៀតមេដៃធំមេដៃរបស់វាដល់ទៅ2ទឹក2ក៏ចិត្ត5មេដៃរបស់វាមកទឹក9អញ្ចឹងបើសិនជាយើងប្រើប្រភេទក100វ៉ាត់ធំក៏ធំមេដៃធំទម្ងន់តួវាក៏ធន់ដែរអញ្ចឹងសម្រាប់បងបងដែលចង់បានឧបលើរបស់ថៃមានបានធានារយៈពេល1ឆ្នាំគាត់អាចជឿយកមនសសានទាំងអស់នេះបានណាហើយទីទៀតយើងនឹងផុសជាតម្លៃជារូបភាពជាប់ជាមួយនឹង specification ប្រមាណវ៉ាត់ប្រមាណអង្គប្រមាណយើងនឹងផុសនៅក្នុងនោះតែម្ដងហើយបងប្អូនមើលទៅហើយសម្រាប់ MSRI ដែលយើង promotion 20% ក៏ដូចគ្នាយើងនឹងផុសជា capture ដើម្បីបងប្អូនស្រួលមើលណាអូខេអញ្ចឹងយើងសូមបញ្ចប់ការ live របស់យើងតែប៉ុណ្ណឹងហើយក៏សូមជូនពរឲ្យអតិជនទាំងអស់ជួបតែសេចក្តីសុខសុខភាពល្អនឹងជោគជ័យការងារទាំងអស់គ្នាព្រាបបាទទៀត